បាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានស្វាគមន៍លោកអ្នកចូលមកកាន់ Channel Amazing Topic Pro អនុញ្ញាតគោរពនិងជម្រាបជូននៅអត្ថបទព័ត៌មានថ្មីថ្មីក៏ដូចជាព័ត៌មានដែលជារឿងសប្បាយចិត្តសម្រាប់ប្រជាជនកម្ពុជាទាំងមូលក៏ដូចជារឿងមោទនភាពសម្រាប់ប្រជាជនយើងផងដែរតើតើទៅនឹងកម្ពុជារកបាន5គ្រាប់បញ្ចូលទីទៅលើក្រុមទីមួយបានយ៉ាងល្អបំផុតបាទបាទហើយចំពោះលទ្ធផលនេះគឺជារឿងមួយដែលសប្បាយចិត្តបំផុតសម្រាប់ខ្ញុំដែលជាអ្នកគាំទ្រក្រុមជំនួយជាតិកម្ពុជាហើយក៏ដូចជាសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទសូមលំអិតនៅរឿងនេះបន្តិចបាទលទ្ធផលការប្រកួតកម្ពុជាធ្វើឡើងបានយ៉ាងល្អក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី30នៅប្រទេសហ្វីលីពីនស្ថិតនៅពហុកីឡដ្ឋាន Rizal Memorial ខណៈដែលក្រុមជំនួយជាតិកម្ពុជាក្រោមអាយុ22ឆ្នាំរកបាន5ទល់នឹង0ដោយកម្ពុជាស៊ីរហូតទៅដល់5គ្រាប់ឯទីមួយវិញគឺមិនទទួលបានពិន្ទុសូម្បីតែមួយក្នុងរដូវសម្ដេចជួហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍នៅលើគេហទំព័រ Facebook ផ្លូវការរបស់សម្ដេចដោយមានខ្លឹមសារថាសូមកោតសរសើរដល់ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាអាយុក្រោម22ឆ្នាំបានទទួលជ័យជំនះលើកដំបូងក្នុងចំណោម2ប្រកួត SEA Games លើកទី30នៅប្រទេសហ្វីលីពីនបន្ទាប់ពីបានយកឈ្នះក្រុមជម្រើសជាតិអុយ22ទីម័រខាងកើតដោយលទ្ធផល5ទល់នឹង0មុននេះបន្តិចនៅពហុកីឡដ្ឋាន Rizal Memorial នាទីក្រុង Manila ប្រទេសហ្វីលីពីនដើម្បីឡើងឈើកំពូលតារាង A បណ្ដោះអាសន្នអរគុណបងប្អូនប្រជាពលរដ្ឋនិងកូនក្មួយយុវជនដែលគាំទ្រវិស័យកីឡានិងជាពិសេសគឺក្មួយក្មួយដែលបានចូលរួមទស្សនានៅតាមទូរទស្សន៍សូមជូនពរកីឡាបាល់ទាត់កម្ពុជាទទួលបានជោគជ័យជាបន្តបន្ទាប់ទៅមុខទៀតបាទបាទនេះគឺជាខ្លឹមសាររបស់សម្ដេចនាយកហ៊ុនសែនដែលគាត់បានលើកឡើងមានការកោតសរសើរយ៉ាងខ្លាំងចំពោះលទ្ធផលនៃការប្រកួតជាមួយនឹងទីមកខាងកើតគឺលទ្ធផល5ទល់នឹង0ដោយដែលលោកអ្នកបានឃើញហើយនៅក្នុងវីដេអូ highlight របស់ក្រុមជម្រើសជាតិកម្ពុជាដែលទាត់ជាមួយនឹងទីមកខាងកើតបាទគឺថាតិចនិចនៃការលេងការសិតបញ្ចូលទីគឺពិតជាល្អមែនទែនបាទពិតជាល្អមែនទែនគឺពេលខ្លះយើងឃើញថាមានការរីកចម្រើនច្រើនបន្ទាប់ពីកីឡាករយើងបានជួបជាមួយនឹងក្រុមខ្លាំងខ្លាំងមកណាគឺថាមានបទពិសោធន៍និងតិចនិចថ្មីថ្មីដែលយើងគួរចាប់អារម្មណ៍ដែរបាទដូច្នេះអាចនិយាយបានថាបទពិសោធន៍នៃការប្រកួតពីក្រុមខ្លាំងខ្លាំងមកក៏ជាប្រយោជន៍សម្រាប់យើងធ្វើការសិក្សារៀនសូត្រឡើងវិញនៃបច្ចេកទេសថ្មីថ្មីដែលយើងបានឆ្លងកាត់ពីក្រុមដែលខ្លាំងខ្លាំងហើយជាលទ្ធផលគឺយើងឃើញហើយថាការលេងគឺមានបែបទម្រង់ថ្មីថ្មីគួរចាប់អារម្មណ៍ហើយជាពិសេសគឺក្រុមជម្រើសជាតិកម្ពុជាមានភាពរហ័សរហួនមែនទែនគឺតិចនិចនៃការចែកបាល់ការបោះបាល់ការសិតបញ្ចូលទីគឺយើងសឹងថាមិនគួរជឿបានហើយគួរបញ្ជាក់ផងដែរថានេះគ្រាន់តែជាលទ្ធផលនៃដំណាក់កាលដំបូងទេបាទមិនទាន់ទទួលបានជោគជ័យទាំងស្រុងទេព្រោះយើងនៅជួបក្រុមជាច្រើនទៀតដើម្បីដណ្ដើមយកភាពជោគជ័យហើយយ៉ាងណាយ៉ាងណាគឺថាសង្ឃឹមថាក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាយើងនឹងទទួលបានជោគជ័យគ្រប់កលៈទេសៈទាំងអស់បាទបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនឹងសូមបន្តជូនអត្ថបទមួយទៀតតាក់ទងទៅនឹងអ្នកនាងអស់គុណកញ្ញាបានជ្រើសរើសការបំបើកកូននៅទឹកដោះគឺជាជម្រើសល្អរបស់អ្នកនាងផ្ទាល់តែម្ដងចាំបន្ទាប់ពីសម្រាប់បានកូនប្រុសដែលគួរឲ្យស្រឡាញ់រួចមកដែលមានឈ្មោះហៅក្រៅថាឆូលីអ្នកនាងអស់សង្ឃឹមកញ្ញាបានទទួលការស្វាគមន៍និងអបអរយ៉ាងខ្លាំងពីសំណាក់មិត្តរួមអាជីពនិងបណ្ដាអ្នកគាំទ្រជាច្រើនរបស់អ្នកនាងនៅក្នុងនោះផងដែរក៏មានការលើកឡើងថាតើអ្នកនាងនឹងបំបើកូននៅទឹកដោះឬជ្រើសរើសម្សៅទឹកដោះគោឲ្យកូនប្រុសរបស់អ្នកនាងប្រើប្រាស់បាទអ្នកនាងគឺជាតារាល្បីលំដាប់កំពូលរពលសង្រឹកពេលសម្រាប់ក្មេងនោះចំណងទាំងនោះត្រូវបានបកស្រាយដោយអ្នកនាងបានបង្ហើបនៅក្នុងបណ្ដាញសង្គម Facebook របស់អ្នកនាងថាគ្មានអ្វីល្អជាងការបំបើកដោះកូនដោយទឹកដោះម្ដាយនោះទេនាងខ្ញុំបានសម្រេចចិត្តរួចហើយគឺជ្រើសរើសបំបើកដោះកូនដោយទឹកដោះរបស់នាងខ្ញុំផ្ទាល់ឲ្យបានយូរបំផុតទៅតាមលទ្ធភាពរបស់នាងខ្ញុំនៅក្នុងជំនួបផ្ទាល់
អ្នកនាងបាននិយាយអំពីការបំបើកដោះកូនដោយទឹកដោះរបស់អ្នកនាងព្រមទាំងបង្ហាប់ថាក្នុងការសម្រេចចិត្តបំបើកដោះកូនដោយទឹកដោះគឺតាមរយៈការផ្សព្វផ្សាយរបស់ក្រសួងសុខាភិបាលគឺត្រូវបំបើកដោះកូនដោយទឹកដោះម្ដាយតែមួយមុខគត់ឲ្យបានយ៉ាងតិច6ខែនិងបន្តរហូតដល់អាយុ2ឆ្នាំសម្រាប់អ្នកនាងនាងខ្ញុំបានសម្រេចចិត្តបំបើកកូនដោយទឹកដោះនាងខ្ញុំផ្ទាល់ឲ្យបានយូរបំផុតទៅតាមលទ្ធភាពរបស់នាងខ្ញុំហើយនាងខ្ញុំជ្រើសរើសបន្តញ៉ាំម្សៅទឹកដោះគោនូទ្រីម៉ាំដើម្បីជំនួយឲ្យទឹកដោះរបស់នាងខ្ញុំមានវីតាមីននិងសារធាតុចិញ្ចឹមគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ដល់ការលូតលាស់របស់កូនប្រុសនាងខ្ញុំដោយដែលអ្នកទាំងអស់គ្នាបានដឹងហើយក្នុងអំឡុងពេលនាងខ្ញុំមានផ្ទៃពោះនាងខ្ញុំក៏បានញ៉ាំម្សៅទឹកដោះគោនូទ្រីម៉ាំនេះដែរម្សៅទឹកដោះគោនូទ្រីម៉ាំអាចញ៉ាំបានចាប់ពីពេលមានផ្ទៃពោះរហូតដល់សម្រាលហើយហើយម្សៅទឹកដោះគោនូទ្រីម៉ាំគឺពិសេសបំផុតសម្រាប់អ្នកម្ដាយដែលបំបើកូនដោយទឹកដោះជួយឲ្យអ្នកម្ដាយមានទឹកដោះគ្រប់គ្រាន់ក្នុងការបំបើកូនហើយជួយឲ្យទឹកដោះម្ដាយមានវីតាមីនកាន់តែច្រើនដើម្បីជួយដល់ការលូតលាស់របស់ទារកនិងកុមារបានយ៉ាងល្អប្រសើរបំផុតចាប់ព្រមត់ជាទីគ្រប់គ្រប់អានអ្នកនាងអសគុណកញ្ញាក៏បានជ្រើសរើសការបំបើកូនដោយទឹកដោះជាជម្រើសដ៏ល្អសម្រាប់អ្នកនាងចាសចំពោះបទនេះនាងខ្ញុំក៏សូមបញ្ចប់